បងបងខ្លះក៏ចង់សម្រក់ទាំងនោះប៉ុន្តែគាត់ហ៊ានញ៉ាំជាមួយទឹកផ្លែខ្លាចញ៉ាំទឹកផ្លែទៅឡើងជាស្ករខ្ពស់ធ្វើឲ្យគាត់ឡើងគីឡូលើដើមតាមពិតទៅយើងអាចរើសយកជាមួយទឹកផ្លែបៃតងព្រោះទឹកផ្លែបៃតងអត់មានកាឡូរីច្រើននៅក្នុងនឹងឯអ្នកទាំងអស់គ្នាដោយពពុះតសក់គិនឆាយប៉ោះបៃតងគឺសុទ្ធតែមានកាឡូរីទាបអ្នកទាំងអស់គ្នាអ្វីដែលសំខាន់ពីទឹកផ្លែបៃតងគឺវាជួយជំនួយទៅដល់ការរំលាយអាហារជួយលាងសម្អាតជាតិពុលនៅក្នុងកាពះពោះវៀនរបស់យើងធ្វើឲ្យការរំលាយអាហាររបស់យើងនឹងគឺល្អប្រសើរជាងមុនហើយក៏ជួយទៅដល់ស្បែកជួយផ្ដល់សំណើមទៅដល់រាងកាយរបស់យើងថែមទៀតទឹកផ្លែផ្សេងៗដូចគ្នាអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាញ៉ាំក្នុងបរិមាណមួយដែលត្រឹមត្រូវจะធ្វើឲ្យយើងលើសគីឡូឬក៏ឡើងជាតិស្ករអ្នកទាំងអស់គ្នាប៉ុន្តែជួយធ្វើឲ្យការសម្រកគីឡូរបស់យើងកាន់តែមានប្រសិទ្ធភាពជួយឲ្យស្បែកកាន់តែភ្លឺថ្លាហើយទទួលបានជាមួយនឹងសារជាតិចិញ្ចឹមកាន់តែលឿនថែមទៀតអ្នកទាំងអស់គ្នាចឹងសម្រាប់បងដែលចង់សម្រកទងន់ចង់បានស្បែកស្អាតចង់ញ៉ាំទឹកផ្លែត្រូវជាមួយនឹងបញ្ហាសុខភាពអ្នកទាំងអស់គ្នាអាចធ្វើការកម្មង់បានតែបើសិនជាអ្នកទាំងអស់គ្នាចង់បង្កើតទឹកផ្លែនៅផ្ទះដោយខ្លួនឯងចង់យល់ដឹងតាក់ទងជាមួយបន្លែផ្លែឈើចង់បង្កើតទឹកផ្លែត្រូវជាមួយនឹងបញ្ហាសុខភាពរបស់យើងអ្នកទាំងអស់គ្នាអាចរើសយកជាមួយសភៅទឹកផ្លែបានក្រៅពីនេះក៏យើងមានជារបបហាឡើងគីឡូសម្រកគីឡូដូចគ្នាហើយចំពោះសភៅ smoothie ក៏មានដូចគ្នាសម្រាប់បងដែលចូលចិត្តញ៉ាំជាមួយបន្លែផ្លែឈើកន្លុកអញ្ចឹងសភៅទាំងអស់នេះបងគួរតែមាននៅផ្ទះម្នាក់មួយបង